លោក Fabio Cannavaro អតីតជើងឯក World Cup 2006ជាមួយជម្រើសជាតិអ៊ីតាលីជាអតីតខ្សែការពារនិងជាប្រធានក្រុមជម្រើសជាតិកាលនោះក៏ដូចជាម្ចាស់ពានរង្វាន់ FIFA World Player of the Year ឥឡូវនេះគាត់បានក្លាយទៅជាអ្នកចាត់ការក្រុម Udinese នៅក្នុងក្របខ័ណ្ឌ Serie A ក្រោមកិច្ចសន្យារហូតដល់ចប់រដូវកាលនេះ Serie A រដូវកាលនេះ Udinese ធ្វើមិនបានល្អទេកំពុងស្ថិតនៅលេខរៀងទី17ហើយកំពុងតែព្យាយាមធ្វើយ៉ាងណារក្សាខ្លួននៅក្នុងលីកកំពូលអ៊ីតាលីបន្តទៅទៀតលោក Fabio Cannavaro ធ្លាប់បានដឹកនាំនៅពេលកន្លងមកដែរភាគច្រើននៅអាស៊ីគឺដំបូងចាប់ផ្ដើមអាជីពជាគ្រូជំនួយនៅ Al Ahly នៅ Arabia Saudita បន្ទាប់មកបង្វឹកខ្វាងជូវ Evergrande របស់ចិននិងបន្ទាប់មកទៅបង្វឹក Al Nassr របស់ Arabia Saudita បន្ទាប់មកត្រឡប់មកចិនវិញបង្វឹកក្រុម Tianjin Quanjin ហើយនិងខ្វាងជូវ Evergrande ហើយក៏ធ្លាប់បង្វឹកក្រុមបាល់ទាត់ជម្រើសជាតិចិនរយៈពេលខ្លីផងដែរក្នុងឆ្នាំ2019រដូវកាល2022-23កន្លងទៅគាត់បង្វឹក Benevento នៅក្នុងក្របខ័ណ្ឌ Serie B ដែលជាការបង្វឹកនៅអឺរ៉ុបជាលើកដំបូងរបស់គាត់ឥឡូវនេះគាត់បានចូលលីកកំពូលអ៊ីតាលីគឺ Serie A ក្នុងនាមជាអ្នកចាត់ការ Udinese លោកគឺជាអតីតខ្សែការពារកណ្ដាលដ៏ឆ្នើមមួយរូបដ៏ឆ្លៀសវៃកម្ពស់ទាបទេគឺ 1.76 បើធៀបទៅនឹងកីឡាករអឺរ៉ុបដទៃទៀតក៏ប៉ុន្តែភាពឆ្លៀសវៃរបស់លោកធ្វើឲ្យលោកក្លាយជាកីឡាករលំដាប់កំពូលមួយរូបនៅលើពិភពលោកគាត់ធ្លាប់លេងឲ្យ Napoli, Parma, Inter Milan, Juventus, Real Madrid និងShabab Al Ahly ហើយលោកក៏ធ្លាប់បានមកទស្សនកិច្ចនៅប្រទេសកម្ពុជាផងដែរក្នុងឆ្នាំ2012ពាក់ព័ន្ធទៅនឹង Serie A ផងដែរ Inter Milan ក្លាយជាម្ចាស់ជើងឯក Serie A រដូវកាល 2023-24 បន្ទាប់ពីឈ្នះ 2-1 ទល់នឹង AC Milan នៅក្នុងជំនួប Milan Derby ដ៏អស្ចារ្យនេះគឺជាជើងឯក Serie A លើកទី20សម្រាប់ Inter Milan ដែលធ្វើឲ្យ Inter Milan ឡើងឈរពីលើ AC Milanជាក្រុមដែលជោគជ័យបំផុតទី2ក្នុង Serie A AC Milan ឈ្នះជើងឯក Serie A 19ដង Inter Milan ឈ្នះ20ដងនៅក្រោមតែ Juventus ប៉ុណ្ណោះដែលឈ្នះច្រើនដងជាងហើយអ្វីដែលពិសេសគឺមិនត្រឹមតែការឈ្នះជើងឯកតែមួយមុខទេគឺឈ្នះនៅក្នុងការប្រកួត Milan Derby ជាប្រវត្តិសាស្ត្រទៅទៀតនេះជាលើកដំបូងហើយក្នុងជំនួប Milan Derby AC Milan និង Inter Milan ជាក្រុមគូប្រជែងនៅក្នុងក្រុង Milan ជាមួយគ្នាហើយជាគូប្រជែងដែលជួចចន់ជាងគេហើយនៅក្នុងការប្រកួតដ៏សំខាន់នេះជាជំនួបនៅក្នុងឆ្នាំ116នៃ Milan Derby ហើយជាជំនួបដែលកំណត់សេចក្តីក្រុមជើងឯក Serie A រដូវកាលនេះតែម្ដង AC Milan លេខ2ឥឡូវនេះនៅក្រោម Inter Milan 17ពិន្ទុគណៈការប្រកួតសល់តែ5ពិន្ទុទៀតតែប៉ុណ្ណោះក៏ប៉ុន្តែនេះគឺជាទើបតែលើកទី2ទេដែល Inter Milan ឈ្នះជើងឯក Serie A គិតតាំងពីក្រោយឆ្នាំ2010មកបាទគឺបន្ទាប់ពីលោក Jose Mourinho ចាក់ចេញទៅ2021ទើប Inter Milan ឈ្នះ Serie A ម្ដងទៀតក្រោមការដឹកនាំរបស់លោក Antonio Conte ឥឡូវនេះ2024ឈ្នះម្ដងទៀតក្រោមការបង្វឹករបស់លោក Simone Inzaghi ដែលកំពុងដឹកនាំបានយ៉ាងល្អគួរឲ្យកត់សម្គាល់មែនទែននៅ Inter Milan ហើយក្នុងនោះ33ប្រកួត Inter ទាត់បញ្ចូលទីគូប្រកួត79គ្រាប់និងរបូតវិញត្រឹមតែ15គ្រាប់តែប៉ុណ្ណោះដែលជាចំនួនទាត់បញ្ចូលទីក៏ច្រើនជាងគេនិងរបូតក្របាល់ក៏តិចជាងគេJude Bellingham ឈ្នះពានរង្វាន់ Leroy's World Sport Breakthrough Award សម្រាប់ឆ្នាំនេះបាទគឺពិតជារង្វាន់ដ៏ពិសេសសម្រាប់កីឡាករវ័យ20ឆ្នាំរូបនេះដែលបានផ្ទេពី Dortmund ទៅចូលរួម Real Madrid ក្នុងរដូវក្តៅកន្លងទៅក្នុងតម្លៃ89លានផោនបាទនេះជាពានរង្វាន់សម្រាប់កីឡាករដែលលូតលាស់ល្អជាងគេប្រចាំឆ្នាំ2024ដោយ Leroy's World Sport Award បាទសូមអរគុណដល់ FIFA 138សម្រាប់អ្នកចូលចិត្តការកំសាន្តអនឡាញអាចសាកសួរព័ត៌មានបន្ថែមឬក៏បើកគណនីតាមរយៈ link Telegram ខាងក្រោម